OK សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះដែរខ្ញុំចែករំលែកទាក់ទងជាមួយនឹងការបង្កើត account យកមកប្រើប្រាស់សម្រាប់ប្រកបអាជីវកម្មនៅលើ online។ អញ្ចឹងមានន័យថារាល់អ្នកលក់ online ទាំងអស់គឺមិនមែនយើងមាន account តែ1 2 3គិតថាល្អទេយើងបង្កើតឲ្យច្រើនកាលណាល្អកាលហ្នឹងព្រោះនៅពេលដែល account Facebook វាអត់ចេះនៅនិរន្តរ៍ទេវាអាចមានការជាប់ lock ឬក៏ disable account ជាដើមអញ្ចឹងយើងត្រូវការមាន account សកូជាច្រើនដើម្បីទុកការងារបន្តបន្សំរបស់យើងណាអញ្ចឹងវីដេអូនេះខ្ញុំធ្វើនៅក្នុង Android។ បង្កើត account Facebook នៅក្នុងប្រភេទទូរស័ព្ទ Android វាងាយស្រួលជាងបង្កើតនៅក្នុង iPhone។ បងបងអាច download ចូលនៅក្នុង Play Store អាច download កម្មវិធីមួយឈ្មោះថា Facebook Lite ហើយ Facebook នេះ OK ដោយសារខ្ញុំទៅតែបង្កើត account មិញបានមួយខ្ញុំ log out ចេញសិនអញ្ចឹងមុននឹងបងប្អូនបង្កើតយើងត្រូវការ clear cache app នឹងចោលសិនអញ្ចឹងការ clear cache គឺបងប្អូនអាចចុចលើវាជាប់ទៅចូល like info ទៅគឺយើង clear cache បានហើយ។ OK យើង clear cache ចោលយើងចុចយើង OK យើង clear ចោលទាំងអស់បន្ទាប់ពី clear ហើយគឺយើងបើកវាមកបន្តមកទៀតយើងចុចពាក្យថាកន្លែង create new account ចុច create new account ម្ដងទៀតយើងដាក់ឈ្មោះមកយើងដាក់ឈ្មោះអីក៏បានដែរអត់អីទេ។ OK ជាទូទៅខ្ញុំប្រើ account មនុស្សស្រីភាគច្រើន។ OK យើងដាក់ថ្ងៃខែឆ្នាំកំណើតដាក់មិនដាក់មកហើយដាក់អាយុឲ្យលើសពី18ឆ្នាំ។ OK យើងដាក់ប៉ុណ្ណេះរួចហើយយើងចុច next ហើយរើសភេទចុច next ទៀតបន្តមកទៀតឡើងលេខទូរស័ព្ទនេះយើងវាយបញ្ចូលទៅព្រាវណាដល់តាមខ្ញុំដាក់ប្រព័ន្ធ smart យើងវាយ6ខ្ទង់មកចេះថាវាយចោលទៅអត់អីទេវាយលេខទូរស័ព្ទហើយយើងចុច next ទៀតមកចឹង password យើងដាក់ហើយយើងកត់ទុកផងកុំឲ្យភ្លេចណាឧទាហរណ៍ថា password នេះខ្ញុំដាក់ចឹងចឹងសិនបន្តមកទៀតយើងចុច next ទៀតរួចយើងចុច save ចុច agree។ តើតើជាមួយនឹងការបង្កើត account ឡើយវាពិបាកដែរបង្កើតអត់ស្រួលវាអាចជាប់ lock យកតែម្ដង។ OK អញ្ចឹងវាដាក់ថា confirm code ជាទូទៅលេខទូរស័ព្ទនេះយើងគ្រាន់តែដាក់បញ្ឆោតទេព្រោះយើងអត់មានលេខទូរស័ព្ទនឹងទេយើងត្រូវការបង្កើតតាមរយៈ email។ អញ្ចឹង email យើងអាចប្រើបានដូចជា Gmail, Yahoo, Hotmail របស់ Microsoft ឬក៏ Yandex ជាដើមតែ email ដែលយើងអាចភ្ជាប់នៅក្នុង Facebook បានណាបន្តមកទៀតយើងចុចលើ edit then get the code យើងមករួចយើងយក confirm by mail។ អញ្ចឹងខ្ញុំដាក់ email របស់ខ្ញុំផ្ទាល់ដោយសារខ្ញុំមាន Yandex mail គឺ Yandex ហ្នឹងយើងបង្កើតតែមួយទៅយើងបង្កើតប្រហែល account ពាន់ account ក៏បានដែរអត់អីទេគ្រាន់តែយើងដាក់បូកទៅបានដែរតែ Yandex ឥឡូវយើងបង្កើតពិបាកបង្កើតតិច។ OK អញ្ចឹង email ខ្ញុំដាក់ហើយហើយរួចខ្ញុំចុច next។ រាល់ការចុចលើ step នីមួយៗយើងកុំចុចលឿនពេកទេបន្តមកទៀតខ្ញុំយកលេខកូដរួចខ្ញុំវាយលេខកូដចូលរួចហើយយើងចុច next បន្តទៀត។ OK ចំណុចកន្លែងហ្នឹងគឺយើងរងចាំតិចទៅបន្តមកទៀតយើងចុច skip មកចុច skip ទៀតយើងចុច skip ទៀត។ OK អញ្ចឹងឥឡូវនេះខ្ញុំបាន account Facebook មួយហើយបន្តមកទៀតយើងបំពេញ profile បំពេញកន្លែងទីតាំងកំណើតជាដើមគេថា basic account របស់យើងយើងត្រូវការបំពេញទាំងអស់អញ្ចឹងយើងអាចបំពេញតាមក្រោយដូចជា profile cover អីហ្នឹងណាអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្ណេះទេបងបងអាចបង្កើត account តាមរយៈ tip ដែលខ្ញុំបានបង្ហាញហ្នឹងអញ្ចឹងបើសិនជាបងប្អូនពេញចិត្តរាល់វីដេអូដែលពួកខ្ញុំបានបង្កើតសូមជួយចែករំលែកចូលក្រុមឬក៏ចូល profile បងបងបានអរគុណច្រើន។